សួស្តីបងប្អូនសាសានុសិស្សថ្នាក់ទី12ទាំងអស់គ្នាចេះថ្ងៃនេះវេលាមកជួបជាមួយលោកគ្រូសាធារជាតិថ្មីនៅក្នុងមេរៀនទី3ណាបាទដែលយើងនឹងសិក្សាអំពីខ្លឹមសារមេរៀនក៏ដូចជាសំណួរដើម្បីត្រៀមប្រឡងសញ្ញាបត្រទាំងអស់គ្នាផងដែរតែអញ្ចឹងកុំអោយខាតពេលណាយើងចូលទៅសំណួរទី1ទាំងអស់គ្នាតែម្ដងណាតើវិជ្ជាគឺជាអ្វី វិចារៈគឺជាដំណរជាប់ឥតដាច់នៃគណិតជាច្រើនដើម្បីចពោះតរោគសេចក្តីសន្និដ្ឋានមួយណាដំណរជាប់ឥតដាច់នៃគណិតមានន័យថាជាការផ្សារជាប់នូវគណិតមួយទៅគណិតមួយទៀតដែលគណិតទាំងអស់នោះគឺសតតែជាប្រភេទគណិតស្របគ្នាណាបើជាគណិតតួយគ្នាឬក៏ទាស់គ្នាគឺมันអាចឈានតរោគសេចក្តីសន្និដ្ឋានមួយបានទេបាទឧទាហរណ៍ជនណាដែលមិនសូវមានប្រាក់ជននោះមិនសូវមានបាយបរិភោគណាជាគណិតទី1 សកមិនសូវមានប្រាក់ជាកម្រិតទី2អញ្ចឹងយើងឃើញថាកម្រិតទី1ហើយនិងកម្រិតទី2គឺសត្វតែសម្ដៅទៅលើអ្នកដែលមិនមានប្រាក់ដូចគ្នាដូចនេះយើងធ្វើសន្និដ្ឋានបានណាដូច្នេះសកក៏មិនសូវមានបាយប ò រីកភោគដែរអញ្ចឹងកាលណាកម្រិតដូចគ្នាគឺយើងអាចទាញទ្រឹស្ដីសន្និដ្ឋានថាបានទី2តើវិជាមានប៉ុន្មានប្រភេទបាទវិជាមាន4ប្រភេទទី1គឺវិជាតូចតា

ណាតើវិជ្ជាតូចតាចមានលក្ខណៈយ៉ាងដូចបេចយើងទៅមើលទាំងអស់គ្នាវិជ្ជាតូចតាចគឺជាវិជ្ជាមួយដែលសេចក្តីសន្តានគ្មានតម្កដំណងចិត្តស្ណិតឬក៏មានដំណោះណាបាទជាវិជ្ជាមួយដែលគ្មានតម្កដំណងចិត្តស្ណិតឬក៏គ្មានដំណោះយើងអាចនិយាយបានថាវិជ្ជាតូចតាចគឺជាសេចក្តីសន្តានបែបងាយងាយណាដោយមិនបានគិតឲ្យបានស៊ីជ្រៅបាទដោយមិនបានគិតឲ្យបានស៊ីជ្រៅទេឧទាហរណ៍ ពូមាក៏គាត់និយាយថាដើមឈើងាប់មកពីវាមិនចេះញ៉ាំបាយឃើញទេបាទអញ្ចឹងបាននេះអាចមាននិយាយឲ្យបានស៊ីចម្រូវទេអាចបានការត្រិះរិះពិចារណាគាត់ក្រាន់ទៅធ្លាប់ដឹងថាពេលដែលប៉ាគាត់មកគាត់បញ្ចុកបាយគាត់ណាឲ្យអត់ព្រមញ៉ាំប៉ាគាត់និយាយថាបើកូនអត់ព្រមញ៉ាំនឹងស្លាប់ណានឹងស្លាប់ឬក៏នឹងងាប់អីជាដឹងដល់ពេលគាត់ឃើញដើមឈើងាប់ក៏ថាមកពីដើមឈើហ្នឹងវាអត់ចង់ញ៉ាំបាយ nên chẳng hai bàn vía vì hợp này cái hát thác vị cha tội tài nó chỉ ca sẵn than đấy miên tầm chất sẵn đứa có chia bị cha tầm nộng tầm nộng thằng nà đàm chơi vẹt đai nhằm bài. chẳng vẹt vẹt bọn tầm nâng ca nhằm bài thì thế bà tí pí cứ bị cha tam đồng nổi, vì cha tam đồng nối. chia vị cha sẵn than môi đẹp đôi tam cùng hơi nây đồng nội đầy kế bản tha vị cha tam đồng nội cứ chia ờ, vì cha đài sân để than từ lửa vậy để kê bàn qua khá mà hơi từ một đôi chỉ muốn là vậy thiết để kê một toàn qua cho bạn tỷ từ một đôi ở để kê một toàn qua cho bà tỷ ưu tiên họ ưu tiên họ cả dưỡng để ai ơi mà nó sát chết rồi bàn hơi chồng này ở phố kia cho ដឹងថានៅភពអង្គាក៏មានបរិយាកាសមានអុកស៊ីសែនដូចនៅភពផែនដីដែរដូច្នេះគេសន្និដ្ឋានទៅតាមអ្វីដែលគេបានស្គាល់អំពីភពផែនដីប្រដូចទៅនឹងភពអង្គាថាបើផែនដីមានបរិយាកាសមានអុកស៊ីសែនដែលអាចឲ្យមនុស្សរស់បាននោះដែរអាចឲ្យភីរៈវរៈនិងសัตว์និងរុក្ខជាតិទាំងអស់នោះរស់បានដូច្នេះភពអង្គាក៏អាចរស់បានដែរពីព្រោះនៅភពអង្គាក៏មានបរិយាកាសមានអុកស៊ីសែនដូចភពផែនដីដូចដូច្នីដែរណាគេថាថាវិចារតាមដំណោចណាបាទ អនុមានញែកតើអនុមានញែកនឹងគឺជាអ្វីអនុមានញែកគឺជាវិជាមួយបែបដែលញែកសេចក្តីសន្និដ្ឋានចេញពីកෝការទូទៅដើម្បីរកវិបាកឬចេញពីភាពរួមទៅរកភាពណាច់ណ alé ណាបាទតែណាស់ដែលគេថាអនុមានញែកចេញពីភាពរួមទៅរកភាពណាច់ណ alé ពាក្យថាភាពរួមបើនៅថាគេនិយាយទូទៅអត់ចំពោះអ្វីមួយទេដល់ភាពណាច់ណ alé គឺជាលក្ខណៈឯកជន ណាជាលក្ខណៈឯកជនឬក៏ជាលក្ខណៈមួយមួយដាច់ដាច់ពីគេឧទាហរណ៍លក្ខណៈទូទៅដែលជាមូលបញ្ញាធំគេនិយាយថាមនុស្សទាំងអស់សត្វតែត្រូវស្លាប់ណាមនុស្សទាំងអស់សត្វតែត្រូវស្លាប់អញ្ចឹងគេនិយាយនេះគឺទូទៅអត់ចំពោះមនុស្សមួយណាទេណាអត់ចំពោះមនុស្សមួយណាអត់ចំពោះមនុស្សនៅក្នុងប្រទេសណាទេគឺនៅក្នុងពិភពលោកទាំងមូលមនុស្សទាំងអស់សត្វតែត្រូវស្លាប់សូក្រាតជាមនុស្សណាគេជាងចាប់ដើមចេញទរភាពដាច់ឡែកហើយ

มันเกิดពីនៃខុសឬត្រូវទេគេអាចຫາអនុមានញែកសាររូបនឹងថាជីអនុមានញែកវិភាកផងដែរណាវិភាកវិភាកថាតាមអវ័យដែលជីបំរាបតែជីសមត្ថកម្មដែលគេផ្ដាល់ឲ្យអញ្ចឹងគេឲ្យប៉ុណ្ណាវាថាប៉ុណ្ណឹងវាអត់ខ្វល់ទេណាអត់ខ្វល់ថាវាខុសឬក៏ត្រូវហេះឧទាហរណ៍មនុស្សទាំងអស់សត្វតែញាំបាយណាគេនិយាយពីមនុស្សទាំងអស់សត្វតែញាំបាយបាទជីអវ័យដែលជីតម្រងដែលគេឲ្យជីសមត្ថកម្មដែលគេឲ្យ ហើយចរនគឺជាមនុស្សជាមੂបញ្ញាតូចដូច្នេះចរនក៏ញាំបាយដែរជានិធានបញ្ញាអញ្ចឹងកាលនេះដែលជាអនុមានញែកសាររូបនេះគេសង្កេតឃើញថាសិទ្ធិនៃសន្តានដែលសន្តានថាចរនក៏ញាំបាយដែរនេះក្រំតែថាតាមដោយសំអាងទៅលើសមត្តកម្មដែលគេបញ្ជាក់ថាមនុស្សទាំងអស់សុទ្ធតែញាំបាយប៉ុណ្ណោះទេប៉ុន្តែគេមិនបានគិតថានេះចរនជាមនុស្សតើមនុស្សនឹងជួនជាតិអី nó ta mà đúng chuyên chết đây bờ quạt chỉ chuẩn chết bà đang chắc quạt nhầm bà ấy, ấy. Nó, chắc mình đây tha đầy sàn thán nó bị ai không. nó bị à, à, ai khó đòi xa tái tha tám sao mà cám tay vẫn nọ á đừng mà cái này chi á đừng mà này chi rứ cái ai hao tha á đừng nó chỉ á à, đừng បាទជាវិចាណ umnan ញែកដែលសិក្ដីសន្និដ្ឋានហ្នឹងគឺជាសំណើថ្មីមួយដែលកើតឡើងចេញពីគោលការណ៍ណាឬក៏សិក្ដីសន្និដ្ឋានហ្នឹងມັນស័ក្តិសុទ្ធតែនៅក្នុងសមតិកម្មទេណាបាទមានថាសមតិកម្មគេឲ្យមកផ្សេងបន្តទៅពេលសិក្ដីសន្និដ្ឋានហ្នឹងវាផ្សេងប៉ុន្តែគ្រាន់ថាអាសិក្ដីសន្និដ្ឋានផ្សេងហ្នឹងវាបានមកពីអាផ្សេងហ្នឹងយកទៅទាញណាយកទៅទាញអញ្ចឹងបានគេហៅថាជាអនុមានញែកសម្យកបាទឧទាហរណ៍បាទយើងមើលឧទាហរណ៍ទាំងអស់គ្នា សមនំ p ជារបស់ q ណាស៊ីសមតកម្មដែលគេឲ្យមកហើយគេដឹងថា x ជារបស់ p ណាអញ្ចឹងគេប្រាប់បន្តសមនំ p ជារបស់ q ហើយ x ជារបស់ p ដូច្នេះគេសន្និដ្ឋានថា x ក៏ជារបស់ q ដែរណា x ជារបស់ q ដែរណាអញ្ចឹងសេចក្តីសន្និដ្ឋាននេះវាគឺជាសំណើថ្មីដែលអត់មាននៅក្នុងសមតកម្មទេអនុមានរួម បានបានរួមជាវិចារដែលចេញពីកូកាពិសេសពិសេសជាច្រានដើម្បីបង្រួមឲ្យបានជាច្បាប់ទូទៅមួយណាចេញពីកូកាពិសេសពិសេសដើម្បីបង្រួមឲ្យបានជាច្បាប់ទូទៅមួយឧទាហរណ៍អាឡុយមីញ៉ូមជាលោហៈដែលអាចចម្លងអាគីសនីអញ្ចឹងនេះគឺជាភៀបដាច់ lain មួយនេះជាភៀបដាច់ lain មួយដែលយើងនឹងទាញវាទៅរកភៀបទូទូទៅបាទដាច់ក៏ជាលោហៈមួយដែរ ដែលអាចចម្លងអាកិស្នីដោយអាលុយមីញូមដែរឃើញទេតុងដែរក៏ជាលក្ខណៈឯកជនមួយដាច់ដលែកមួយហើយវាជាលោហៈដែលអាចចម្លងអាកិស្នីដោយអាលុយមីញូមនឹងដែរអូខេអញ្ចឹងយើងឃើញទាំង3នេះគឺសុទ្ធតែជាលក្ខណៈដាច់ដលែកជាលក្ខណៈដាច់ដលែកប៉ុន្តែយើងទាញតរោភៀបទៅទៅតរោច្បាប់ទៅទៅដូចនេះក្របលោហៈទាំងអស់សុទ្ធតែអាចចម្លងអាកិស្នីយើងឈប់និយាយអាលុយមីញូមយើងឈប់និយាយដែកយើងឈប់និយាយតុងដែរគឺយើងនិយាយអំពីលោហៈទាំងអស់តែម្ដង ណាយើងនិយាយពីលោហៈទាំងអស់តែម្ដងនេះគឺជាភាពរួមទូទៅណាជាភាពរួមទូទៅអនុមានរួមសាររូបជាអនុមានរួមដែលមានមុខងារអាងភាពទូទៅមួយពីគោលការណ៍ពិសេសពិសេសដែលគេស្គាល់រួចមកហើយមានន័យថាអនុមានរួមសាររូបនេះគឺជាប្រភេទអនុមានរួមឬក៏ជាសេចក្តីសន្នានមួយ ដែលយើងទាញបានអំពីការសិក្សាណាដែលអំពីការទទួលព័ត៌មានជាលក្ខណៈមួយចំនួនហើយយើងធ្វើការប៉ាន់ប្រមាណវាតម្លៃទាំងស្រុងតែម្ដងបាទណាវាតម្លៃទាំងស្រុងតែម្ដងឧទាហរណ៍នៅក្នុងធ្នាក់12កក្រឡយពីបានសួរសិស្សម្នាក់ម្នាក់ប៉ុន្តែយើងសួរអត់ទាំងអស់គ្នាទេណាយើងសួរតែមួយចំនួនក្នុងចំណោម12ក គេដឹងថាសិស្សភៀកច្រើនមានអាយុលើសពី17ឆ្នាំដូច្នេះគេសន្និដ្ឋានសរុបតែម្ដងណាពួកគេដឹងច្រើនហ្នឹងដឹងដឹងមួយចំនួនក្នុងចំណោមសិស្សដឹងទាំងអស់ហីអញ្ចឹងគេសន្និដ្ឋានថាសិស្សឋានៈទី12កទាំងអស់មានអាយុលើសពី17ឆ្នាំឃើញទេអញ្ចឹងមានន័យថាអនុមានរួមសាររូបនេះជាសេចក្តីសន្និដ្ឋានទូទៅមួយដែលក្រំតែ ថាតាមទៅអ្វីដែលគេបានដឹងបានស្គាល់ខ្លះរួចមកហើយណាថាតាមថាទៅតាមអ្វីដែលគេបានស្គាល់ខ្លះរួចមកហើយអនុមានរួមពង្រីកជាវិជាពិសោធដែលគេนิยมប្រើក្នុងរូបវិជាគឺជាវិជាមួយដែលអនុញ្ញាតឲ្យចេញពីគោលការណ៍ខ្លះខ្លះដែលគេស្គាល់តរួចច្បាប់ទូទៅដើម្បីបញ្ញល់តែប៉ុណ្ណោះណាឧទាហរណ៍ ខ្ញុំសង្កេតឃើញថាសុកជាអ្នកក្រណាមកពីសុកខ្ជិលខ្ញុំសង្កេតឃើញថាសាវជាអ្នកក្រមកពីសាវខ្ជិលដោយសុកដែរខ្ញុំសង្កេតឃើញថាសំជាអ្នកក្រហើយសំនឹងក៏ខ្ជិលដោយសុកហើយនឹងសាវដែរអញ្ចឹងខ្ញុំសន្និដ្ឋានយកតែម្ដងណាបើសុកខ្ជិលក៏ក្រសាវក្រក៏ខ្ជិលសំខ្ជិលក៏ក្រក្រដោយតែគ្នាខ្ជិលដោយតែគ្នាអញ្ចឹងខ្ញុំសន្និដ្ឋានថាអ្នកក្រទាំងអស់គឺសុទ្ធតែមកពីពិខ្ជិលណាអ្នកក្រទាំងអស់គឺសុទ្ធតែមកពីពិខ្ជិលបាទ ចំណុចលៃនេះយើងឃើញថាអនុមានរួមពង្រីកនេះគឺគ្មានភាពត្រឹមត្រូវអត់ឡើយនេះដោយសារអីដោយសារតែភាពទូទៅឬកលការទូទៅរបស់អនុមានរួមពង្រីកនេះថាតាមឬកសន្ឋានតាមអ្វីដែលគេបានស្គាល់បានស្គាល់ខ្លះខ្លះដែលការស្ដឹងការស្គាល់នេះមិនប្រកាសថាទូទៅទេសុកក្រមកពីខ្ជិលក៏ពិតមែនប៉ុន្តែសៅក្រមកពីខ្ជិលសំក្រមកពីខ្ជិលនោះក៏ពិតមែន ជាអ្នកដាតីទៀតនោះគាត់អាចក្រមកពីអីមកពីកូនឈឺមកពីសមាជិកគ្រួសារច្រើនបន្តុករបស់គាត់ច្រើនចំណាយច្រើនមកពីសុខភាពរបស់គាត់ត្រុតត្រោមធ្វើការងារមិនបានច្រើនគេឬក៏មកពីការអប់រំរបស់គាត់ទៀបរកការងារល្អមិនបានធ្វើគេប្រខែតិចអញ្ចឹងក៏គាត់ក្របាទអញ្ចឹងហើយបាននិយាយថាអនុមានរួមពង្រីនេះមានភាពត្រឹមត្រូវភាកតិចណាណាវាគ្មានភាពល្អិតល្អន់នោះទេ ត <Johan> <whats Napoleon> ើអភន្តរញ្ញានគ <smonomy> <pan> ឺជាអ្វីអភន្តរញ្ញានគឺជាពុទ្ធិដែលបានមកពីការចង់បានផ្តល់និងព្រ្លៀមៗដោយមានលក្ខណៈជាចំណេះដឹងផ្តល់ព្រ្លៀមៗជាវិចារណភាពស្មៀនតិចនិចស្មៀនវិធីតាកតងទៅនឹងមនុស្សម្នេមិនាដែលជាប្រធានវិស័យភាពឡើយបាទក្រឡៃនេះមានន័យថាអភន្តរញ្ញានវាជាចំណេះដែលកើតពីចំណាប់ផ្តល់ ខើញភ្លាមប៉ះភ្លាមស្ទាបភ្លាមលើភ្លាមសន្ឋានផ្លេតណាវាលឿនវារហ័សគ្មានតិចណិចបាទអញ្ចឹងលឿនរហ័សគ្មានតិចណិចយមែនខ្ញុំឧទាហរណ៍ថាខ្ញុំធ្លាប់មានពួកមាម្នាក់ដែលខ្ញុំធ្លាប់តែតែងតែដើរលេងជាមួយគ្នាធ្វើកិច្ចការងារអីជាមួយគ្នាចៃដននៅថ្ងៃមួយនៅពេលដែលខ្ញុំដើរលេងនៅមាត់ទន្លេខ្ញុំឃើញមនុស្សម្នាក់ដើរខាងមុខខ្ញុំខ្ញុំកレកទៅមកផ្លេតណាតាមរយៈការឃើញរបស់ភ្នែករបស់ខ្ញុំណា ខ្ញុំក៏ថាអូពុករបស់ខ្ញុំខ្ញុំទៅគោះស្មាហើយតែតាមពិតមិនមែនទេបាទអញ្ចឹងមានថាអាភន្តរញ្ញាណវារหัสរหัสជាចំណេះគាត់តែឃើញព្រិមស្គាល់សន្តានអញ្ចឹងវាវាងាយនឹងភាន់ច្រឡំដែរអាភន្តរញ្ញាណនេះមាន4ប្រភេទដូចនេះទី1គឺអាភន្តរញ្ញាណចិត្តវិជ្ជាទី2អាភន្តរញ្ញាណអន្ត្រីទី3អាភន្តរញ្ញាណបញ្ញានិងទី4អាភន្តរញ្ញាណបរមត្តវិជ្ជាឬអស្ដេចរោវិជ្ជា បាទអផន្តរញ្ញានចិត្តវិជាគឺជាការដឹងគន់ក្នុងចិត្តរបស់បុគ្គលម្នាក់ម្នាក់ជាកំហើញផ្ទាល់របស់ចិត្តដ៏7ណាជាកំហើញផ្ទាល់របស់ចិត្តឥទ្ធិជនមានន័យថានៅពេលដែលអាសារីរៀងឥន្ទ្រីរបស់យើងបានទទួលព័ត៌មានហើយវាបញ្ជូនទៅដល់គូក្បាលគូក្បាលនឹងចាប់ដើមធ្វើការវិដម្លៃណាវិដម្លៃថាជាអវ័យមួយបាទអញ្ចឹងពេលតែវារហ័សគ្រាន់តែបញ្ជូនទៅភ្លាមទទួលផ្លេតហើយវិនិច្ឆ័យយកតែម្ដងបាទឧទាហរណ៍ បងរស់ម្នាក់នៅពេលដឹងថាម្ដាយឈឺគាត់ក៏កើតຕົកភ្លាមណាបាទគាត់តែឮសូធម្មតាឈឺគាត់កើតຕົកភ្លាមគាត់អត់បានគិតថាឈឺឈឺនឹងគាត់ឈឺអឺដែលអាចមើលជាបានឬក៏គាត់ឈឺនឹងគ្រាន់តែញ៉ាំបាយកើតមិនកើតយ៉ាងណាណាបាទគាត់អត់បានគិតអីច្រើននេះគាត់គ្រាន់តែដឹងកើតຕົកឧទាហរណ៍ថាពេលដែលបងរស់ម្នាក់នៅពេលដែលគាត់ដើរឬក៏ស្រ្តីម្នាក់ណាស្រ្តីម្នាក់ ពេលដែលគេបង្អប់គាត់ថាអាក្រក់មុខលាបម្សៅដោយតលីហ៊ីគាត់គាត់លើសុពាកដែលគេនិយាយអញ្ចឹងគាត់កើតទុកគាត់ខឹងភ្លៀមគេថាថាអភនត្រញ្ញាចិត្តវិជ្ជាជាកំហើញផ្ដាល់របស់ចិត្តដោយចិត្តដោយអាចបានពិភាក្សាណាថាយីខ្ញុំអាក្រក់មានហ្នឹងឬក៏លាបម្សៅហ្នឹងជ្រុលមានហ្នឹងអត់ទេគឺគាត់គាត់ខឹងភ្លៀមតែហ្នឹងអភនត្រញ្ញាឥន្ទ្រីជាចំណេះដឹងដែលទទួលបានតាមរយៈអង្គវិញ្ញាណរបស់យើង បាទតើទទួលបានតាមរយៈសរីរាងឥន្ទ្រីរបស់យើងបាទឧទាហរណ៍ដូចជាការទទួលដឹងរសជាតិផ្អែមល្វីងក្តៅប្រៃអីតិចអីហ្នឹងជាដើមបាទអញ្ចឹងគេហៅថាអផនត្រានឥន្ទ្រីមួយនៅពេលដែលឧទាហរណ៍ថាយើងតាពាស្វាយញ៉ាំគាត់ថាស្វាយដាក់ចូលក្នុងមាត់ថ្មញយើងតាពាក្រឹបប៊ូសជូ ឃើញនេះបាទនេះគេហៅថាអផនត្រញ្ញាណត្រីជាចំណេះដែលលទួរបានតាមរយៈសរីរាង្គអិនអិនត្រីរបស់យើងដល់ពេលដៃរបស់យើងស្ទាបទៅប៉ះឆ្នាំងអុតឃើញណាបាទគាត់នឹងប៉ះមួយកៅអាលាកដៃទេឃើញណាបាទនេះជាអផនត្រញ្ញាណត្រីអផនត្រញ្ញាណបញ្ញាអាចយើងចាប់បាននៅដំណាក់តំណងនិងយល់អំពីដំណាក់តំណងណាចាប់បានដំណាក់តំណងហើយយល់ពីដំណាក់តំណងឧទាហរណ៍នៅកាលពីសម័យដើមដល់ពេលដែលមិនទាន់មានយន្តហោះគេឃើញសត្វអាហារ តែអ្នកប្រាចម្នាក់គាត់បានឃើញសัตว์ហើចឹងទៅពេលឃើញសัตว์ហើអ្នកប្រាចនោះគាត់បានរីករ៉ក្រុមអនឆបាយតមិនឲ្យហើបានដូចសัตว์ដែរហើយទៅបានបង្កើតជាយន្តហោះដូចសាប់ថ្ងៃនេះចឹងឃើញទេចឹងចាប់បានតំនាក់តំនងចាប់បានតំនាក់តំនងថងដែលគាត់ឃើញសัตว์ហើតែពេលឃើញសัตว์ហើគាត់យល់ពីតំនាក់តំនងថាការហើហើរបៀបម៉េចចឹងតើមនុស្សនឹងអាចហើបានដែរអត់ណាគាត់គ្រាន់តែឃើញភ្លាម គាត់មានគំនិតថាបង្កើតអីមួយឬក៏ចង់ហើឲ្យបានដូចដោយសារមិនដឹងថាហើរបៀបម៉េចឬក៏រិះរោមឈុំឲ្យម៉េចដើម្បីហើបានគាត់អត់ទាន់ឈានដល់ចំណុចហ្នឹងទេព្រោះអផន្តរញ្ញាណជាចំណេះដំបូងរបស់មនុស្សហ៎ណាគាត់តែចាប់បានភ្លៀងឃើញភ្លៀងក៏កឹកភ្លៀងក្នុងការបង្កើតអីមួយយ៉ាងនេះទេមិនតែអត់ទាន់គិតជ្រៅអីទេអផន្តរញ្ញាណបរមត្តវិជាឬអសិដិរូបវិជាគឺជាចំណេះដឹងមុះដែលអាចឲ្យយើងចាប់បាននៅតក្កាភិបមួយ ដែលជាក្រុមសារផងនិងជាអត្តិភាពផងណាមានន័យថាយើងឃើញអ្វីមួយនោះយើងដឹងតាំងពីឧទាហរណ៍ថាខ្ញុំឃើញខ្លែក្រូចពណ៌លឿងអញ្ចឹងគ្រាន់តែខ្ញុំឃើញខ្លែក្រូចពណ៌លឿងនោះជាតត្តភាពជាភាពប៉ັດដែលខ្ញុំបានឃើញខ្ញុំថាវាជាក្រូចទុំណាអត្តិភាពនៃក្រូចពណ៌លឿងគឺប្រកາດថាទុំនេះជាអ្វីដែលខ្ញុំបានដឹងធ្លាប់បានជួបពីមុនមកឃើញទេបាទនេះគេហៅថាអផន្តរញ្ញានបរមត្តជាឬអាស្ដេចរូបជាជាវិជាដែលសិក្សាអំពីរូប ចេះកាលណាយើងដឹងអំពីរូបយើងឃើញគឺយើងអាចស្វែងយល់អំពីរូបនោះបានតាមរយៈអ្វីដែលយើងធ្លាប់ស្គាល់ធ្លាប់ដឹងជាចំណេះយើងធ្លាប់មានពីមុនមកហើយផងទេណាបាទហើយអញ្ចឹងអឺ ភាគ1នៃមេរៀនទី3របស់យើងគឺបញ្ចប់ប៉ុណ្ណេះខ្ញុំសូមអរគុណសម្រាប់បងប្អូនដែលចូលរួមក្នុងការស្ដាប់ឬក៏មើលអំពីការពន្យល់ណាទៅទៅបានអំពីខ្លឹមសារមេរៀននៅក្នុងស ্লাই ដែលគ្រូបានធ្វើនេះបាទសូមជូនពរឲ្យជោគជ័យទាំងអស់គ្នាសូមអរគុណ